កប់ទេភ្លេចជួងជួងអត់ភ្លេចកប់ទេនៅយើងវាចេះតែបំភ្លេចទុករស់សុបាយរស់គ្រឿងញៀនគ្រឿងសវឹងដើម្បីបំភ្លេចទុកកុំឲ្យកឹតសេចក្តីស្លាប់មានពិតក្នុងជីវិតមិនទាំងព្រមកឹតផងអាហ្នឹងវាមិនជារឿងបោកខ្លួនឯងធ្វើខ្លួនឯងឲ្យវង្វេងមិនព្រមដឹងការពិតហ្នឹងដឹងការពិតនេះវាសំខាន់ណាស់ណាវាមិនមែនយើងដឹងដល់សេចក្តីស្លាប់ទៅវាឆាប់ស្លាប់ដោយសារដឹងហ្នឹងទេរឿងស្លាប់វាមានបច្ច័យដែលផ្សេងទោះជាអ្នកដែលមិនព្រមគិតពីសេចក្តីស្លាប់ក៏វានៅតែស្លាប់បើដូចជាលោកសិទ្ធិក្នុងបកាថាធម្មវត្តហ្នឹងមានរឿងហ្នឹងគាត់ដឹកតំណែងរាប់រយរទេសពីបរិញ្ញសីមកសាវត្ថីគាត់ថាក្នុងវសាហ្នឹងគាត់លក់មិនអស់គាត់លក់ដល់ហេមន្តរដូវទៀតហេមន្តរដូវហ្នឹងលក់មិនអស់គាត់លក់ដល់ទៅគេមហន្តរដូវទៀតរួចទៅគាត់ទិញវាយវ៉ាន់ពីសាវត្ថីទៅលក់នៅបរិញ្ញសីទៀតហើយមើលគាត់គិតតែរហូតចឹងស្រាប់តែព្រះដ៏មានភ័យមុនបិណ្ឌបាតព្រះអនន្តនិមន្តតាមក្រោយព្រះអង្គទ្រង់ញញឹមចឹងញញឹមមានហេតុព្រះអនន្តទូលសួរទៅព្រះអង្គត្រាស់ថានេយពេនិចនឹងជាសិទ្ធិនឹងគិតថាគាត់នៅលក់អស់មកភាសាគាត់នៅអស់មកហែមន្តរដូវអស់មកគេមហន្តរដូវក៏ប៉ុន្តែគាត់នៅរស់បានតែ7ថ្ងៃទៀតទេព្រះអង្គទ្រង់ជ្រាបទៅដូច្នេះព្រះអនន្តសូមអនុញ្ញាតពីព្រះអង្គដើម្បីទៅប្រាប់ដល់លោកសិទ្ធិនឹងព្រះអង្គត្រាស់ថាបើអនន្តឯងឆ្និតឆ្នាលជាមួយនឹងសិទ្ធិនឹងក៏ទៅប្រាប់គាត់ទៅនឹងឯងបានព្រះអនន្តនិមន្តទៅបិណ្ឌបាតទៅថាប្តីនឹងក៏ដាក់បាតដាក់អីព្រះអនន្តក៏ឆាន់អីរួចទៅក៏បានសាកសួររឿងនឹងសាកសួរទៅគាត់និយាយចឹងនិយាយដូចតែព្រះអង្គទ្រង់ត្រាស់សម្ដែងហើយចឹងគំនិតគាត់អ្មិចនឹងព្រះអង្គប្រកាសមកនឹងគាត់បានក្រាបទូលព្រះអនន្តនឹងគាត់នៅដល់មួយឆ្នាំអីចឹងទៅតម្រាំឲ្យលក់អីបានអស់បានព្រះអនន្តបង្ហើបថាប្តីជីវិតយើងវាអត់ទៀងត្រង់តែប៉ុណ្ណឹងគាត់ចាប់បានហើយអស់យ៉ាងម៉េចខ្ញុំមិនណាវាអត់ទៀងយ៉ាងម៉េចទៅគុណចាស់បានព្រះអនន្តថាព្រះដ៏មានពុទ្ធិបានត្រាស់ថាហាប់ប្តីឯងរស់នៅបានតែ7ថ្ងៃទៀតទេដល់តែប៉ុណ្ណឹងនៅម៉េចទៀតគិតហួសពី8ថ្ងៃទៅទៀតទេគំនិតហ្នឹងអស់ហើយឃើញទេត្រូវកាត់ផ្ដាច់អស់ហើយអត់មានគិតថាត្រូវ8ថ្ងៃទៀតធ្វើអីមួយខែទៀតធ្វើអីអត់ទេគិត7ថ្ងៃនឹងនិមន្តព្រះភិក្ខុសង្ឃមកថ្វាយចង្ហាន់ព្រះដ៏មានពុទ្ធិអត់គិតពីរឿងជំនួយជួយដូនសែនសំអីទៅទៀតទេគិតតែពីរឿងថ្វាយទៀតហ្នឹងឯង7ថ្ងៃហ្នឹងថ្ងៃទី7គាត់បានស្ដាប់ពធូររបស់ព្រះដ៏មានពុទ្ធិសម្រាប់សោតាបត្តិផលប្រយោជន៍អញ្ចឹងបានព្រះអង្គទ្រង់ញញឹមនឹងហើយក៏បានជាងដំណើរព្រះដ៏មានពុទ្ធិចេញមកត្រឡប់ទៅវិញទៅគាត់ថាដូចឈឺក្បាលគាត់សម្រាកបន្តិចតិចទៅបណ្ដោយទៅហ្នឹងឯងដូចតែព្រះអង្គទ្រង់ត្រាស់អញ្ចឹងអាហ្នឹងខ្ញុំកណាលើកមកហ្នឹងក៏ដើម្បីបញ្ជាក់ឲ្យឃើញថាប្រយោជន៍ដែលយើងដឹងពីសេចក្តីស្លាប់នេះវាមានពិតប្រាកដអញ្ចឹងណាគឺម្យ៉ាងយើងមានជីវិតរស់នៅធ្វើឲ្យយើងកំណត់ដឹងថាបានត្រឹមតែជីវិតនឹងប៉ុណ្ណឹងយើងអាចធ្វើទានបានរសាសិលបានស្ដាប់ធ្វើបានបំរើមេត្តាបេតាបានប៉ុណ្ណឹងគឺយើងមានសេចក្តីសុខសុខក្នុងបច្ចុប្បន្ននឹងហើយស្រេចដោយសារអីដោយសារយើងមិនបានខ្វាយខ្វល់ទៅរឿងដតៃផ្សេងផ្សេងទៀតយើងសពថ្ងៃដែលកើតទុកនេះណាមកពីយើងកើតទុកគិតដល់ទៅរឿងខែក្រោយឆ្នាំក្រោយប្រមាណឆ្នាំក្រោយយើងគិតខ្វល់ទៅសម្បើមរឿងអ្នកនេះរឿងអ្នកនោះមានចេះមានចប់ក្រំតែគិតដល់រឿងគេឈប់ស្រឡាញ់យើងនោះក៏កើតទុកដែរតែមកពីគិតថាយើងនឹងចេះតែរស់នៅយូរទៅដើម្បីឲ្យគេស្រឡាញ់ហ្នឹងណាត្រូវកើតទុកបាត់ហើយមើលប៉ុន្តែដល់ទៅដឹងថា7ថ្ងៃទៀតស្លាប់រស់នៅណាឲ្យមកស្រឡាញ់ដែរស្រឡាញ់បាន
ca ấy mơ ban phần màn ngày bây giờ trời lìa khía lâu hai năng thế nè nói về cắt ở rừng sẽ đây tục đòi bà ca xinh xinh xong bàm na ở rừng sẽ đây tục bọn đồ giờ nâng màu đi trời ca đi trời ca nụ trời ca đi trời ca nụ trời ca đi trời ca nụ đôi ọt sạp à nâng để về miền tục sắp ngày nâng đó từ miền mẹ rà nà sở tệ vì trời cắt bằng thoi à rương để nó mới cao tốc cực rương rương để dân trời cực chua chứ mùi kế có dân cắt chênh bạch à